រតនាផ្គាប់ចិត្តភរិយានាំដើរកំសាន្តនៅប្រទេសចិនលើកទឹកចិត្តមុនថ្ងៃសម្រាលចិត្តចូលមកដល់តារាចម្រៀងផលិតកម្មរស្មីហងមាសលោកនីរតនាបានคล้ายទៅជាស្វាមីអ្នកនាងហេងសវណ្ណភណ្ណាក្រោយពីពួកគេក្រាបផ្ទឹមតាមប្រប្រែងនៃខ្មែរត្រឹមត្រូវកាលពីថ្ងៃទី18មករា2019រៀបចំឡើងនៅមជ្ឈមណ្ឌល The Premier Center San Sok រាជធានីភ្នំពេញដោយមានតារារួមអាជីពយ៉ាងច្រើនចូលរួមអបអរសាទរដល់ម្ចាស់ពាន Cambodia Idol រដូវកាលទី1កាលពីឆ្នាំ2016ក្នុងនោះយើងសង្កេតឃើញថាក្រោយការប្រពន្ធហើយពេលនេះភរិយារបស់លោកនីរតនាកំពុងពពោះកូនស្រីជាលើកដំបូងដែលទម្ងន់ប្រមាណជាង7ខែស្របពេលដែលភរិយារបស់លោកកំពុងពពោះកូនដំបូងនេះដែរលោកនីរតនាតែងតែយកចិត្តទុកដាក់ទៅលើភរិយាជានិច្ចដោយថ្មីថ្មីនេះលោកទើបតែបានបញ្ចេញនៅកម្រងរូបថតអនុស្សាវរីយ៍ជាមួយភរិយាក្នុងនោះភរិយារបស់លោកបានថតបង្ហាញក្បាលពោះខណៈកូនក្នុងផ្ទៃ7ខែនិងស្របថ្ងៃកំណើតភរិយាចំថ្ងៃពិសេសនោះដែរលោកក៏បាននាំភរិយាដើរកំសាន្តទៅកាន់ប្រទេសចិនអបអរកូនស្រីនិងភរិយាក្នុងថ្ងៃខួបកំណើតប្រពន្ធសម្រាប់ចិត្តជាមួយនឹងដំណើរកំសាន្តនៅប្រទេសចិនមុនភរិយាសម្រាលកូនក្នុងពេលឆាប់ឆាប់ខាងមុខនេះលោកក៏បានដើរកំសាន្តជាច្រើនកន្លែងក្នុងប្រទេសចិនជាមួយភរិយាដោយបង្ហាញឈុតសម្លៀកបំពាក់បែបប្រពៃណីចិននិងបង្ហោះរូបអមដោយពាក្យពេចន៍យ៉ាងផ្អែមល្ហែមខណៈដំណើរកំសាន្តរបស់លោកក៏ត្រូវបានបញ្ជាក់នៅលើ caption ដោយដំណើរកំសាន្តចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែ12ឆ្នាំ2019អមដោយពាក្យពេចន៍ថាពេលវេលាមិនចាំយើងទេដើរឲ្យហើយតន់ខ្លួននៅក្មេងមិនថាអញ្ចឹងអីអ៊ូមីនាងអូនគណៈភរិយារបស់លោកតបវិញថាសំខាន់អ៊ូមីនាងតំនឹង7ខែចាប្រិមិត្តទូសនិកជនយើងឃើញថាដំណើរកំសាន្តរបស់លោកនីរតនាជាមួយនឹងភរិយានេះដែរគឺអមដោយឪពុកម្ដាយខាងស្រីក៏ទៅជាមួយផងដែរចាប្រិមិត្តទូសនិកជនពិតជាមានសុភមង្គលពិតតែម្ដងសម្រាប់លោកនីរតនាចាបើទោះបីជាភរិយារបស់គាត់ទម្ងន់កូន7ខែក៏នៅតែចាដឹកដៃដើរកំសាន្តដើម្បីលើកទឹកចិត្តមុនថ្ងៃសម្រាលផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមអញ្ជើញអរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា